ធនាគារពិភពលោកបានលើកឡើងថាសេដ្ឋកិច្ចកម្ពុជាកំពុងងើបឡើងវិញតាមរយៈវិស័យទេសចរណ៍នៅក្នុងរបាយការណ៍បច្ចុប្បន្នភាពសេដ្ឋកិច្ចកម្ពុជាសម្រាប់ខែធ្នូឆ្នាំ2022ធនាគារពិភពលោកព្យាករណ៍ថាកម្ពុជាមានកំណើនសេដ្ឋកិច្ច 4.8% នៅក្នុងឆ្នាំ2022ដែលក្នុងនោះការងើបឡើងវិញនៃសេដ្ឋកិច្ចក្រោយជំងឺរាតត្បាតមានសន្ទុះកើនឡើងមួយផ្នែកដោយសារការស្ទុះងើបឡើងវិញនៃវិស័យទេសចរណ៍របាយការណ៍ធនាគារពិភពលោកបានឲ្យដឹងថាឧស្សាហកម្មកាត់ដេរទំនិញធ្វើដំណើរនិងការនាំចេញស្បែកជើងរបស់កម្ពុជានៅរក្សាបានភាពល្អប្រសើរហើយវិស័យសេវាកម្មជាពិសេសផ្នែកទេសចរណ៍មានដំណើរការល្អក្រោយពេលរដ្ឋាភិបាលដាក់ចេញនៅយុទ្ធសាស្ត្ររស់នៅជាមួយ COVID-19 នាចុងឆ្នាំ2021ដោយចំនួនសរុបនៃភ្ញៀវអន្តរជាតិបានកើនឡើងដល់ 1.2 លាននាក់ក្នុងរយៈពេល9ខែដំបូងនៃឆ្នាំ2022នាយកាធនាគារពិភពលោកប្រចាំប្រទេសមីយ៉ាន់ម៉ាកម្ពុជានិងឡាវលោកស្រីម៉ារៀមសឺម៉ែនបានឲ្យដឹងថាកម្ពុជាគួរຈັດវិធានការដើម្បីពង្រឹងចំហសារពើពន្ធរបស់ខ្លួននិងលើកកម្ពស់សេដ្ឋកិច្ចក្នុងស្រុកជាពិសេសឧស្សាហកម្មទេសចរដ៏ទាក់ទាញរបស់ខ្លួនសម្រាប់ពិភពលោកដើម្បីការពារសេដ្ឋកិច្ចរបស់ខ្លួនពីផលប៉ះទង្គិចការធ្លាក់ចុះនៃតម្រូវការនៅក្រៅប្រទេសលោកស្រីសឺម៉ែនបានថ្លែងថាប្រាក់ចំណូលបានកើនឡើងដោយសារការស្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចនិងភាពប្រសើរឡើងនៃផ្នែករដ្ឋបាលការពង្រីកមូលដ្ឋានពន្ធនិងជួយធានាបាននៅធនធានចាំបាច់សម្រាប់លើកកម្ពស់សេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានិងសម្រាប់ទប់ទល់សភាពការណ៍នៅពេលមានការធ្លាក់ចុះសេដ្ឋកិច្ចក្នុងចំណោមដៃគូពាណិជ្ជកម្មធំៗវិស័យទេសចរណ៍និងបដិសណ្ឋារកិច្ចគឺជាផ្នែកដ៏មានសក្តានុពលសម្រាប់កំណើនទៅថ្ងៃមុខរបាយការណ៍ធនាគារពិភពលោកក៏បានបញ្ជាក់បន្ថែមថាពាណិជ្ជកម្មសកលបានថយចុះនៅឆមាសទី2នៃឆ្នាំ2022ហើយត្រូវបានព្យាករថានឹងថយចុះយ៉ាងខ្លាំងនៅឆ្នាំ2023សេដ្ឋកិច្ចនៃប្រទេសកំពុងអភិវឌ្ឍដូចជាកម្ពុជាងាយរងគ្រោះណាស់ជាពិសេសនៅពេលអតិផរណាកើនពិភពលោកមានកំណើនសេដ្ឋកិច្ចយឺតការផ្គត់ផ្គង់ថាមពលធ្លាក់ចុះនិងអត្រាការប្រាក់ឡើងកាន់តែខ្ពស់ RA7 ស្ដែងចេញនៅភាពទាន់សម័យ